អភិបាលស្រុកទៀនស្វាយបានលើកឡើងថាទីណាដែលមានលបែងជលមន់នៃប៉ោះមូលដ្ឋាននោះត្រូវតែជាអ្នកទទួលខុសត្រូវអញ្ញាធិការស្រុកទៀនស្វាយកាលពីរសៀលថ្ងៃទី21ខែតុលាម្សិលមិញបានបើកកិច្ចប្រជុំរឹតបន្តឹងសន្តិសុខក្នុងមូលដ្ឋានប្រចាំខែក្រោមការចូលរួមពីលោកជាប៊ុនធឿនប្រធានក្រុមប្រឹក្សាស្រុកលោកអ៊ូឈៀងគណៈបញ្ជាការឯកភាពស្រុកទៀនស្វាយលោកអធិការស្រុកលោកមេឃុំនីប៉ោះនិងមន្ត្រីចំណុះសាលាស្រុកទូទាំងស្រុកថ្លែងនៅក្នុងឱកាសនោះលោកប៉ាសំអិតអធិការស្រុកបានមានប្រសាសន៍ថាក្នុងពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំនេះមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងចំនួន3ករណីបង្កឲ្យមនុស្សរងរបួសចំនួន9នាក់និងស្លាប់ម្នាក់ចំពោះករណីគ្រឿងញៀនវិញសមត្ថកិច្ចចាប់បានមុខសញ្ញាចែកចាយគ្រឿងញៀនសកម្មចំនួន2នាក់និងប្រើប្រាស់មួយចំនួនទៀតជាមួយគ្នានោះដែរលោកអ៊ូឈៀងក៏បានមានប្រសាសន៍កោតសរសើរដល់សមត្ថកិច្ចចម្រោះដោយកាលអំឡុងពិធីបុណ្យជុំបិណ្ឌបងប្អូនកងកម្លាំងប្រដាប់អាវុធទាំងអស់បានយកចិត្តទុកដាក់ធ្វើចរាចរណ៍នៅមុខផ្សារកូគីដែលមានបងប្អូនប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ទៅស្រុកកំណើតនិងបានរក្សាការពារសន្តិសុខបានល្អជូនដល់ប្រជាពលរដ្ឋផងដែរលោកអភិបាលស្រុកក៏បានបន្តទៀតថានាយប៉ោះនីមួយៗត្រូវតែបង្ក្រាបនៅលបែងស៊ីសងគ្រប់ប្រភេទជាពិសេសលបែងជលមន់ហើយបើមានកើតឡើងនៅក្នុងមូលដ្ឋានណាមេប៉ោះនោះត្រូវតែទទួលខុសត្រូវចំពោះថ្នាក់លើ